ஒன்றும் பொன்னும் பெண்ணம் ប៉ុន្មានឆ្នាំហើយបាទកុំពីឲ្យបងដាក់ពីអត់ដៃជាប់ហើយបងទឹកលើកទី1អញ្ចឹងដាក់មកហើយបាទអូគុណណាបាទហៅសំជើញអូបើតែសម័យដប់យប់តែបើតែចិញ្ចក់ក្នុងកន្ទឹកងាប់ជាបន្តបន្តហើយបាទត្រៀមណាស់នាងចិញ្ចក់ហើយបើឲ្យដឹងរត់គេចហារដល់អូនងាប់ដល់ទុកតែនោះចាតាំងពេកតាំងពេកហើយចាំមើលទៅបងសំជើញនេះរតនាអូអាចញោមកថាលោកប៊ុនសាក់ ฟนนี่จึมดักปตอទៀតមកនេះจึมบ่านี่រតនាមកអីមកមិនគាត់គាត់ស្តាប់ខ្សោយហ្នឹងគាត់ខ្សោយគាត់គេទៅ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 គាត់
lên vì sinh anh nhau phòng đi là tận nhà phòng ai thì không tiền hơn quật sập nhau hai ấy riêng ấp châu mới kia sao chẳng mày ấp châu chắc còn lấy nhưng còn lên mình đó là tất đom sầm lấy dương ấp lọt rồi ô còn châu lọt đó cảm tưởng còn chỉ riêng tông việc phù phi bà tông phù ông tài bà bây giờ khnhi ấy bà chồng khnà chơi vậy một đôi bình tê khmang ấy vậy khnà đấy ai trong sàn nân ấy ai cọt môn chậm dương bình tê khmang cho mua cái bớt nạp sĩ nân nè ai mới bảo phê sẽ được ino bà ai giờ nỉ thế vậy bả cái sạp anh chụp chứ anh ham mất tiền hai tiền hai pramatam toàn mui không
ខ្ញុំខ្ញុំគនត្រូលខាងបងហេរ៉ូដែរអត់ទេអត់ដឹងអត់ដឹងអត់ដឹងអត់ទេគេចុះគឺថាអត់បានហ្មងអត់មានរឿងមានរស់ស៊ីចូលហុនមកអត់ទេគេសួរស្មាគ្នាគេចុះតែណាក៏បានយកមកដល់មួយថ្ងៃគូមិនយកទៅតើតើមកគេខ្សាប់ដាក់គ្នាហើយនោះអេអត់មានបានខ្សាប់បានអីទេសួរបងប្អូនមហាជនទៅអត់មានបានទៅគៀទេតើហាយីមែនតើចាក់ប្រើយនេះជើមទៀតអូកាប់ពងលេជើមកខ្ញុំកាសារ៉ាទៅខ្ញុំគមត្រូលថាមកហេតុអត់បងចែកដាច់ដល់ហើយអត់ស្គាល់ផងចាអូគាត់មកតាមគេណាអាយចាំតែភីងឥឡូវចំណងជើងអ្វីអាដិតបងអាដិតអាដិតអូជេប៉ៅពីភ័យជាមរតកនៃតែក្នុងនៃតែនិតនៃតែគិតគិតដល់អូនគិតដល់ហូតយីបាក់នេះយូហើយអូនហើយអូនបាយគ្រូហូមិនអាចជួយបានត្រឹមនេះនេះយើងសង្ឃឹមបាន 100% ដែរ 30% អូយមិនតិចមកងាប់ហើយជាងព្រោះព្រោះពេកអូអូខេបើតាមមិនតាន់អីទេចាំមិនតាន់អីអូនវាអាចនឹងមានសង្ឃឹមច្រើនទេខ្ញុំគិតថាកញ្ញាឈុនមនិចណាកុំតាន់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 ព្រោះអាឯងមើលធ្វើម៉ាសានេះត្រូវការជំនួយអីវ៉េហ៎មិនខំខំទេឥឡូវបើណាគេក៏លើកដៃលើកទាំងអស់គ្នាអើអោបសង្ឃឹមកញ្ញាតែអាគ្នាឯងនៅក្រោយមកកណ្ដើស្អីពូម៉ែដៃពូម៉ែបួនទឹកមុខដែរសេណាស់នីសាណាស់ពូម៉ាក់ណាស់យកបែកណាគេណាគេណាគេកឹងអត់ដឹងហងចុះអត់ដឹងហងណាស់មួយមកមួយមកលឿនមកណាគេណាស់តាមហានីឯងនៅប៉ានេះទីសាហានីអូឆ្នាំសងម៉ូម៉ូចាមិនយាយណោបាត់ឯគេអូនបាត់ឯម៉ូម៉ូណៃហាគួរឈឺចាប់ស្នេហាគួរឈឺចាប់នេះវា10អ្នកវាលើកដៃទៅកោះអោកគុណកញ្ញាអាយដលអញយូហ្វេនអេតើគួយនេះយើងសោះហ្វេននៅគ្នាសហាមកអង្គុយនេះមកគុណមកចាំហោងទៅគាត់ហ្នឹងគុណអត់ក៏អីឲ្យបេក្ខជននឹងឈាមច្រមុះមិនស្អាតមើលน้อยหาก็มันไอ้ดายเปลี่ยนมีนคล้ายยุ่มสานชื่อสานเล่งจองควาควายปีสน้อยหาดามันชื่อโดยมีนสน้อยជាវ័យមកដេញខ្ញុំសាញ់ឈឺ
ដោយចង់បាយស្លុយទាំងវិដើមកម្មវិធីហើយបោះសំដងសុំឈើមិនដាគ្នាយើងហូសុំជំនួយមួយទៀតហ៎ហ៎ឥឡូវលើកដៃមកម៉ាក់នេះម៉ាក់នេះអ៊ីវ៉ាហើយចាំទៅត្រូវឲ្យដាក់ប្រាប់កោអត់ដាក់ត្រូវឯងហ៎ខ្ញុំគិតថាលោកអ៊ីណូអាចឲ្យសុំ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 បញ្ជាក់ខាងជំនួយការទីសុំមិនស្អីប្រកបអ៊ីវ៉ាអានមិនអ៊ីវ៉ាមិនត្រូវអើពួកម៉ាក់យូរទៅចង់វល់ហ្មងវិញឥឡូវបែងទីណាគេខ្ញុំអ៊ីវ៉ាឯងខ្ញុំអ៊ីណូសុំដែរមើលដឹងមើលដឹងសុទ្ធណាអាណាបែលអេមានឈ្មោះអាណាបែលហ៎អូអេមានណាអាណាបែលណាអេអាដែលអាដែលនេះចម្រៀងជនជាតិបរទេសមានអាដែលអាណាបែលអាណាបែលតាមគាត់ទៅទៅអាណាបែលអាណាបែលវិញអូអាណាបែលហ្នឹងអូលោកអើយលោកមកឡើយមេធ្វើផ្លូវទៅអាណាបែលទៅចម្រៀងឯណានោះហើយស្មានតាអាដែលមកចាប់បត់ Rolling in the Deep ទៅហ៎អត់ទេអត់យកអត់យកឈប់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 ដល់ហើយមុខសេះជើងមកយ៉ាងហ្នឹងពេលឈើនិយាយមានមើលមុខយើងនឹងដើមទីមកណាគេណាគេក្មេងខ្មែរចកេះរៀងរាវហ្នឹងឯងតាក្មេងខ្មែរតាបងផងមើលតាតាសុំអញ្ជើញណាតាក្មេងខ្មែរបងអូយបងចម្រុងឆ្លាតមែនសប្តាហ៍នេះខ្មោចឲ្យមែនអត់តាន់អីឆ្លងរួចទឹកទី1ជាមួយចូលអាទឹកទី2បាទបាត់អីអូនបាត់អីអូនអីបាទសិភើកំណត់ហេតុបងសិភើកំណត់ហេតុតាត្រៀមតាអូនទប់ចិត្តទប់អារម្មណ៍ទៅឲ្យហើយទៅត្រូវណាយើងឈ្នះឲ្យបានត្រូវហើយបងគ្នាឯងមកកណ្ដោអត់ប្រយោជន៍មកអាទិត្យនេះមកមើលយូរយូរគួរឲ្យខឹកតិចម៉ាំងមកមីក្រូនឹងសន្លប់ឈឹងបាយរើមកត្រូវអត់ស្ពាក់ណាមរៀលមុខដួលបាសជើងឯងតិចវិញនៅលៀងលាក់ឡើងនាងតើអូនកំពុងតែធ្វើអ្វីអូគ្រានោះអូនមិនមើលរកមានស្នូននឹករួមអូនព្រមវិញអូននឹងទេតាមូត្រឡាញ់អូនពន់ណាបានជីវាជីវិតនឹងក៏មានអីសុនទៅពេជ្រអូនមកហើយសុនទៅពេជ្រអេណាគេមុនណាអូយមិនញ៉ាំដល់ស្លាប់សុនទៅពេជ្រហើយគេមុនណាចាប់បានគេក្រោយគេចាប់ហ្មងចាំឲ្យទីទៅគេទីណាទៅកាអាចត្រូវឲ្យខុសដែរឯទីត្រូវនឹងពងភ័យអ្ហ៎ខ្ញុំចង់មានគំនិតច
chẳng dễ tha sơn sỉ bịch đái mà ngày ăn đói phong nào nghĩ mình ăn tao chưa bao phôn là cái tia thử môn mà nhom đang chìm rồng nhom lâu lâu bên nhom tia thử môn lược đài bà nhom tia thử môn lược đài bà phân liên nè nè cái gì khó khi nhom khăn ông bầm bay nọp liên nè biết rồi thế anh đi tuột chân chìm núi mưa ta cái này bà cứ ăn đồ lược đài phân đài bông à lại bây giờ chỉ bao bao cái thang cả nhà sơn sỉ bịch xong lại bay chẳng ăn gì អត់ខ្វល់តែប៉ុណ្ណេះគឺមានកម្លាំងទប់ក្នុងដៃក៏ប្រទេសខ្មាំងសាហាវបើសិនជាគេសូមស្រីពេជ្រខ្ញុំកញ្ញាពេជ្រសុភាចាសូមស្រីពេជ្រអូអូជួយយើងនេះមកបើកហើយអស់ហើយអូតើបើកនេះមិនទៅវាយទៀតអូគេកដៅមកឲ្យទៅជិះដល់សាឡាទៅបាត់អីដែរឧត្តមមានជ័យអូវាទៅខ្មោចទាំងបងសំឡេងស្ដាប់មកគឺថាខ្ជោកតែម្ដងអូយគុណម៉ែណាឆាប់ជាទៅពុកអើយម៉ែអើយស្ដាប់បងនេះទៅអរគុណគ្នាយើងជោគជ័យយើងថ្ងៃនេះ